ទោះបីជាថ្ងៃមុនដំបូងយើងរៀងឈាមរាវបន្តិចប៉ុន្តែណាឲ្យតែបានស្រឡាញ់សិនទៅសន្យាថាការក៏ក៏ក៏សិនអញ្ចឹងណាធ្វើម៉េចឲ្យស្រឡាញ់សិនចាំគិតទៀតនិយាយពីគាត់នៅចំតែយូរព្រោះដោយសារតែ ណៃពិនដៃអូននឹងដៃវមិនកាន់ជាប់ភ្ជាប់នឹងគ្នាពុះពៀឬរៃជីវិតអរគុណដែលធ្វើឲ្យអូនកង់ក្ដៅទាំងក្តីស្រឡាញ់និងក្តីអាណិនស្នាមញញឹមមានពីដួងចិត្តជីវិត គ្រាន់តែមើលក្បាលវីដេអូគឺថារំជួលចិត្តបាត់ទៅហើយទាំងអស់គ្នាទប់ទឹកភ្នែកអត់ចង់ជាប់បើនិយាយពីចៃព្រឹកវិញគឺថាយំតាំងតែពីកន្លែងដែលគាត់ដើរជាមួយប៉ារបស់គាត់ប៉ុន្តែគាត់ខំប្រឹងទប់អារម្មណ៍មែនទែនហើយកន្លែងនេះដែរមេបើខ្ញុំនឹងចពេចនិងមេប្រុសក៏បានចាំបាច់ផ្កាដើម្បីអបអរសាទរដល់ចព្រឹកដែររដងធ្លាប់តែឃើញមេបើខ្ញុំនឹងចពេចពាក់ខប់ប៉ុន្តែកម្មវិធីថ្ងៃនេះគឺថាឆ្លាស់គ្នាម្ដងមិនដែរបងប្អូនរ៉េតឲ្យម៉ានលើម៉ានឈុតដែលមេខ្ញុំកំពុងតែពាក់នេះហើយបើមេប្រុសមេស្រីខ្ញុំវិញគឺថាស្វីតអត់ឲ្យចាញ់កូនកន្លះកូនកំមុំឯចាពេលដែលបានស្ដាប់គាត់និយាយពីប្រវត្តិស្នេហានិងការតស៊ូនៃជីវិតរបស់គាត់គឺភ្ញៀវកិត្តិយសស្រក់ទឹកភ្នែកតាមគ្រប់គ្រប់គ្នាហ្មង រកគ្រប់បញ្ហាយើងតែឆ្លងកាត់ជាមួយគ្នាសុខទុក្ខយ៉ាងណាក៏មិន 1 2 3សូមកាត់ពីលើចូលមកក្រោមដល់សិនសិនសិនអនុញ្ញាតរកជួបម្ដងទៀត1 2 3 1 3អបអរសាទរជួបជាមួយលោករត់ចានេះតាកញ្ញាទេប្រាកញ្ញាចាចាឆ្លងកាត់ជុំនឹងផ្លែទៅជាអ្នកទីណា នៅមានវីដេអូពិសេសពិសេសជាច្រើនទៀតប៉ុន្តែខ្ញុំសុំផុសនៅវីដេអូបន្ទាប់ហើយបងប្អូនបើចាំឆ្ងល់ទេមិនបានពេលទៅកម្មវិធីម្ដងម្ដងจะពេចស្លៀកអីក៏សមពេកអីក៏ស្អាតអីដែលសំខាន់គឺគាត់ចូលចិត្តញ៉ាំច្រើនមែនតើអ្នកដែលតាមដានគាត់នៅក្នុង social media គឺដឹងហើយគាត់ពីមុនគឺថាធាត់រលេខដាក់គ្មានហ្មងទាំងអស់គ្នាបងប្អូនចង់ដឹងថាកាហ្វេហងមានគុណភាពល្អដូចគេនិយាយមែនអត់មើលតែវីដេអូនេះទៅដឹងហើយ feedback ពិតពិតពីម្ចាស់ brand ផ្ទាល់ឆុងញ៉ាំនៅក្នុងវីដេអូឲ្យមើលច្បាស់ច្បាស់តែម្ដងអ្នកដែលគាត់អត់ចេះញ៉ាំកាហ្វេក៏អាចញ៉ាំបានដែរហើយជាតិស្ករ0%ញ៉ាំឲ្យបត់ជើងស្រួលមកអស់អស់ហ្មងទាំងអស់គ្នាប៉ុន្តែអត់ធ្វើឲ្យបងប្អូនទាំងគ្នារៀករូសធីងថងវិលមុខឈឺក្បាលលហិតលហៃអីទេបងប្អូនអាចរកទិញនៅតាមតូបតាមផ្សារកន្លែងបោះដុំលក់រាយគ្រឿងក្អប់គឺមានទាំងអស់ប្រអប់គឺមានរហូតដល់15កញ្ចប់មួយថ្ងៃញ៉ាំ2កញ្ចប់ញ៉ាំមុនអាហារពេលព្រឹក30នាទីធានាថាបានរាងស្អាតតែម្ដងមកប្រអប់អាចស្រកបានចន្លោះពី3ទៅ5គីឡូអញ្ចឹងបងប្អូនដែលគាត់ចង់មើលវីដេអូបន្តបន្តទៀតកុំភ្លេច like comment និង share ហើយកុំភ្លេចតាមដានវីដេអូនៅក្នុង page ហងម៉ារីនីទាំងអស់គ្នាធានាជូនថាមានសកម្មភាពថ្មីថ្មីប្លែកៗដែលបងប្អូនទាំងអស់គ្នាអត់ដែលឃើញ។